ថ្ងៃនេះយើងមកបែបចាប់តុក្កតា cute cute វិញអ្នកទាំងអស់គ្នាដោយសារតែថ្ងៃនេះគឺជាថ្ងៃសៅរ៍អាទិត្យចឹងទៅពួកខ្ញុំសម្រាប់អត់សូវមានការងារធ្វើអញ្ចឹងហើយក៏បាននាំគ្នាចេញទៅខាងក្រៅដើម្បីទៅលេងហ្គេមហើយនឹងដើរហូបអីចឹងទៅដូចខ្ញុំបាននិយាយកាលពីវីដេអូមុនចឹងតែខ្ញុំបានចេញក្រៅហើយគឺខ្ញុំត្រូវតែបានញ៉ាំអីដូចគ្នាបើបានញ៉ាំទេគឺនៅអត់សក់ទេពេលដែលចេញទៅខាងក្រៅម្ដងម្ដងហ្នឹងគឺអត់មានទៅណាអីឆ្ងាយទេអ្នកទាំងអស់គ្នាបើសិនជាដល់ខែត្រជាក់ចឹងអត់សូវមានទេសភាពថតចឹងគឺពួកយើងតែងតែចូលហាងលេងហ្គេមលេងអីឬក៏ចូលញ៉ាំអីតិចតួចចឹងទៅហើយនៅនេះគឺថាសម្បូរខ្លាំងមែនទែននៅកន្លែងលេងហ្គេមចាប់តុក្កតាចាប់អីហ្នឹងចឹងគឺថាគ្រាន់តែម្ដុំហ្នឹងចង់20 30ហាងឯដឹងអ្នកទាំងអស់គ្នាសម្បូរខ្លាំងណាស់កន្លែងបំផ្លាញលុយអត់ប្រយោជន៍ទេអ្នកទាំងអស់គ្នានេះសិតអត់ប្រយោជន៍សុទ្ធហើយមួយមួយគឺថាប្រឹងចាប់ខ្លាំងមែនទែនណាស់ដឹងតែចាប់មិនបានទេនិយាយពីថាខំមួយមួយហើយត្រង់កន្លែងនេះឃើញចាប់បានហ្នឹងមិនមែនដោយសារតែយើងចាប់លើកវាមកនឹងបានទេដោយសារតែវាបំវេះវេះចិត្តធ្លាក់ចឹងទៅពេលដែលយើងប៉ះវាទៅវាធ្លាក់បណ្ដោយអ្នកទាំងអស់គ្នាហើយបានពីរហ្នឹងឯងអស់មិនតិចទេហើយកម្រងហ្នឹងគឺចេញទៅញ៉ាំអីទេប៉ុន្តែគ្រាន់ថាយើងជិះឡានក្រុងទៅហ្នឹងគឺខ្ញុំរៀងស៊ីសើខ្លាំងពេកចឹងទៅខ្ញុំក៏បានបបួលគាត់ដើរទៅនៅទៅដើម្បីឲ្យបាត់ពលឡានចឹងណាទៅចឹងក៏ចូលទៅលេងហ្គេមលេងអីហ្នឹងក៏បានអស់លុយចឹងទៅហើយបើថាសាច់ញ៉ាំអីហ្នឹងគឺអស់តែម្នាក់10000ទេអ្នកទាំងអស់គ្នាប៉ុន្តែគាត់លេងហ្គេមហ្នឹងវាអស់លើសពី10000ហ្នឹងចឹងណាតាមពិតទៅខ្ញុំយល់ហើយថាមិនបានគេឲ្យធ្វើការតែច័ន្ទសុក្រឬក៏ច័ន្ទសៅរ៍ឲ្យមានសម្រាប់ថ្ងៃអាទិត្យឬក៏សៅរ៍អាទិត្យចឹងអ្នកទាំងអស់គ្នាដោយសារតែយើងបើកលុយមកចឹងទៅលុយវាច្រើនខ្លាំងពេកចឹងទៅគេឲ្យយើងនឹងសម្រាប់បានមួយថ្ងៃពីរថ្ងៃដើម្បីទៅចាយលុយហើយបើយើងចាយនៅក្នុងអាទិត្យនោះអត់អស់ទេអាទិត្យក្រោយក្រោយទៀតចឹងយើងអាចចាយបានព្រោះយើងសម្រាប់សៅរ៍អាទិត្យសៅរ៍អាទិត្យរហូតដល់ហើយមានឡើង4អាទិត្យនោះអ្នកទាំងអស់គ្នាហើយបើខ្ញុំនេះវិញឃើញអង្គុយចាប់សំណុំសំនួនចឹងប៉ុន្តែចាប់គ្មានបានអីមួយទេគឺអស់ឡើង10000ជាងហើយអត់មានបានអីគេទេហើយបើចាយនៅឈោនោះគឺគាត់ចាប់បាន2ហ្នឹងអា2ដែលឃើញនៅក្នុងវីដេអូហ្នឹងប៉ុន្តែគាត់ក៏អស់បន្តិចដែរទ្រាំបាន2ហ្នឹងមកអាពេលចូលទៅដំបងដំបងហ្នឹងតាមប៉ុន្តែខ្ញុំអត់ថាអត់ចាប់ទេថាទៅអង្គុយមើលគេចាប់ទេប៉ុន្តែដល់ពេលហើយឃើញតុក្កតាវា cute cute ស្អាតស្អាតពេកចឹងទៅទ្រាំបានចូលចាប់គេដែរហើយគ្មានតបានស្អីគេទេដោយសារតែចំណេះជំនាញហ្នឹងនៅខ្សោយពេកហើយបើអ្នកទាំងអស់គ្នាមានចំណេះជំនាញឬក៏ក្បាច់អីចឹងអាចជួយចែករំលែកខ្ញុំតិចមើលថាគួរតែចាប់បែបម៉េចដើម្បីឲ្យបានតុក្កតាហ្នឹងពេលខ្លះឆ្ងល់ខ្លួនឯងថាម៉េចមិនខ្លួនឯងចេះចាយលុយនោះតែដល់ពេលអារឿងអីផ្សេងផ្សេងឬក៏រឿងមានប្រយោជន៍អីចឹងគឺពិបាកហ្មងរំរៀនធ្វើបានសម្រាប់មួយមួយហ្នឹងគឺប្រើពេលវេលាយូរខ្លាំងមែនតើតែរឿងចាយលុយទៅ5 6នាទីហ្នឹងសឹងថាខ្ទេចហ្មងលុយមកវីដេអូនេះដូចឲ្យគេខ្លួនឯងខ្លាំងពេកចឹងអ្នកទាំងអស់គ្នាឥឡូវហ្នឹងគឺខ្ញុំដល់វគ្គញ៉ាំអីវិញហើយដោយសារតែលេងចាប់ហត់ហើយណាមួយអស់លុយរៀងក្រែលដែរពេលចឹងទៅយើងហេវម្ដងហើយហើយកម្រងពីដំបូងហ្នឹងគឺមិនមកញ៉ាំកាទៀវទេមកញ៉ាំអូតែងប៉ុន្តែគឺមកដល់ហ្នឹងចិត្តហ្នឹងវាប្រែទៅជាក្លៀនកាទៀវវិញនៅឆ្លេឆ្លាម្ដងទៅអូតែងម្ដងទៅកាទៀវតើទៅដើរមកលង្ក្រេគេឆ្ងល់ហើយហើយសម្រាប់កាទៀវនេះវិញគឺថាមានរសជាតិឆ្ងាញ់ខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយខ្ញុំស្គាល់តាមបងបងអ្នកដែលគាត់មករស់នៅកូរ៉េមុនខ្ញុំចឹងគាត់នាំទៅញ៉ាំតែម្ដងទេហើយគឺពួកខ្ញុំទៅញ៉ាំរហូតដោយសារតែវាមានរសជាតិឆ្ងាញ់ហើយស្តៀងនឹងកាទៀវខ្មែររបស់យើងដែរចឹងហើយសម្រាប់តម្លៃរបស់គេហ្នឹងក៏មិនសូវជាថ្លៃប្រហែលដែរអ្នកទាំងអស់គ្នាមួយចាន10000ជាងទេគឺអាចទទួលយកបានហើយចានគេនេះគឺធំខ្លាំងប៉ុន្តែដោយតែប្រាប់ចឹងទោះបីជាចានធំប៉ុណ្ណាមកហូបនឹងច្រើនប៉ុណ្ណាឲ្យតែជារបស់ដែលខ្ញុំចូលចិត្តហើយខ្ញុំញ៉ាំទៅគឺថាឆ្ងាញ់គឺខ្ញុំញ៉ាំតខ្ទេចអ្នកទាំងអស់គ្នាឃើញតែពួកខ្ញុំចេញដើរលេងខាងក្រៅហ្នឹងមិនមែនថាសបោលុយអីទេអ្នកទាំងអស់គ្នាតរំតែដាច់ចិត្តចេញហ្នឹងគឺសម្រាប់ចិត្តក៏រៀងយូរដែរហើយមិនមែនថាទៅលេលោទេហើយខ្ញុំនិយាយពីខាងមុខហ្នឹងគឺខ្ញុំនិយាយលេងទេអ្នកទាំងអស់គ្នាកុំយកច្រឡំអីមិនសបោលុយចាយអីណាណាទេតែនៅឃើញថាយើងខំប្រឹងធ្វើការហើយបើយើងអត់ចាយឬក៏យើងអត់ដើរញ៉ាំអីមានកម្លាំងទេខ្លាចអត់មានកម្លាំងធ្វើការអ្នកទាំងអស់គ្នាអញ្ចឹងគឺត្រូវតែសម្រេចចិត្តទៅហូបអីឬក៏ញ៉ាំអីឆ្ងាញ់ឆ្ងាញ់ដើម្បីបើកម្លាំងសម្រាប់មកវីដេអូរបស់ខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយអ្នកទាំងអស់គ្នាអរគុណដែលបានចូលរួមទស្សនាវីដេអូដើរញ៉ាំឬក៏ដើរលេងអីបំផ្លាញលុយហ្នឹងគឺដល់ទីបញ្ចប់អរគុណច្រើនអ្នកទាំងអស់គ្នាbye bye.